សំណល់សំរាមបាទត្រូវបានគេដឹកជញ្ជូនពីក្រៅប្រទេសមកចូលស្រុកខ្មែរវាដូចជាប្រទេសឯងហ្នឹងជាប្រទេសទទួលសំរាមដែរហ្មងបាទលោកអ្នកនេះរូបភាពខាងដើមនេះលោកអ្នកគឺជាកុងតឺន័រដែលដឹកកាកសំណល់សំរាមផ្លាស្ទិកបាទតាមកំពង់ផែខេត្តបសេនុមកដល់ប្រទេសកម្ពុជារបស់យើងដែលមានចំនួនរហូតដល់83កុងតឺន័របាទ83កុងតឺន័រហើយគិតជាចំនួនតោនមានរហូតដល់1600តោនបាទហើយសួរថាអ្នកណាឯងក៏ថ្លើមធំហ៊ាននាំចូលសម្រាមមកស្រុកខ្មែរវាអន់ណាស់ទៅអីបាទខ្មែរហ្នឹងវាអន់ណាស់ទៅអីមកដល់ឋានៈនាំចូលសម្រាមមកហ្នឹងបាទនេះលោកអ្នកប្រកាសជានឹងចោទជាសំណួរថាតើអ្នកណាមួយជាអ្នកនាំចូលចាតើកុយហេតុអីបានជាមិនដឹងមិនមែនអញ្ចឹងលោកអ្នកប្រកាសជាសួរអញ្ចឹងចាគាត់ឆ្ងល់ណាសំណួរជាទូទៅបងមហាជនគាត់ចោទហើយណាចាព្រោះឥឡូវនេះយើងឃើញថាឋានៈដឹកនាំដែលទៅបើកទូកុងតឺន័រនេះណែឃើញសិតតែសម្រាមហើយទៅបើកមកសិនមិញនេះរដ្ឋមន្ត្រីក្រសួងបរិស្ថានហើយនឹងណែកុយនឹងរដ្ឋកោអៃដមមកញឹមចឹងណាគុនញឹមគុនញឹមសំទោសនឹងអៃដមគុនញឹមនឹងហើយរួមជាមួយនឹងលោកអាបាខេតអៃដមគួយចម្រើននឹងមន្ត្រីកុយបាទបានទៅគោះកុងតឺន័រកាលពីបើសិនមិញនេះហើយដល់ទៅគោះទៅខាងក្នុងសិតតែសម្រាមហើយសួរថាប្រិមិត្តបានសាកសួរមកថាចុះកុយមិនអត់ដឹងអត់ទេកុយគេដឹងនឹងហើយបានគេចាប់បន្តរក្សាទុកនឹងតែគេមិនទាន់គោះអញ្ចឹងបើសិនមិញគេទៅគោះនឹងមិនមែនបានន័យថាគេចាប់បើសិនមិញទេគេចាប់បានបន្តតែគេរក្សាទុកសិនបាទបន្តែទៅទៀតខ្ញុំនឹងនិយាយលំអិតឥឡូវបកគោលទៅខាង TV ជម្រាបជូនសិនបាទសូមជួយទូកុងតឺន័រចំនួន83ផ្ទុកទៅដោយសំរាមផ្លាស្ទិកចំនួន1600តោនត្រូវបានមន្ត្រីជំនាញគណៈកម្មការចម្រោះចុះទប់ស្កាត់តាន់ពេលវេលាហើយគម្រោងចាសសំទោសហើយក្រុងនឹងបញ្ជូនត្រឡប់ទៅកាន់ប្រទេសដើមវិញនិងផាកពិន័យចំពោះក្រុមហ៊ុនធានានាំចូលប្រភេទសំរាមផ្លាស្ទិកហាមឃាត់ទាំងអស់នេះការទប់ស្កាត់និងការកាត់សោកុងតឺន័រនេះធ្វើឡើងកាលពីរសៀលថ្ងៃម្សិលមិញនៅក្នុងទីតាំងស្តុកទំនិញរបស់កំពង់ផែស្វយ័តក្រុងព្រះសីហនុដោយមានការត្រួតពិនិត្យពីរដ្ឋមន្ត្រីក្រសួងបរិស្ថានអភិបាលខេត្តព្រះសីហនុអគ្គនាយកដ្ឋានកុយនិងមន្ត្រីជំនាញផ្ទាល់តែម្ដងប្រពន្ធពីមន្ត្រីជំនាញចូលរួមប្រតិបត្តិការខាងលើបានឲ្យដឹងថាមូលហេតុដែលកាកសំណល់ផ្លាស្ទិកអាចនាំចូលមកកាន់ប្រទេសកម្ពុជាបានក៏ព្រោះតែប្រទេសនាំទំនិញបានក្លែងបន្លំឯកសារនាំចូលដោយមិនបញ្ជាក់ប្រភេទទំនិញច្បាស់លាស់គឺគ្រាន់តែសរសេរថាជាប្រភេទទំនិញកែច្នៃប៉ុណ្ណោះលុះពេលនាំចូលមកដល់ប្រទេសកម្ពុជាទើបសមត្ថកិច្ចជំនាញត្រួតពិនិត្យតាមបច្ចេកទេសរកឃើញថាជាទំនិញសង្ស័យមិនប្រក្រតីក៏សម្រាប់បង្កើតគណៈកម្មការចម្រោះមួយដើម្បីបើកទូកុងតឺន័រត្រួតពិនិត្យជាក់ស្ដែងឃើញសត្វតែសំណល់សម្រាមផ្លាស្ទិកដែលរាជរដ្ឋាភិបាលបានហាមឃាត់ការនាំចូល
ឯកឧត្តមនៃភត្រារដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងបរិស្ថានបានឲ្យដឹងថាទំនិញទាំងអស់នោះសុទ្ធសឹងតែជាសម្រាមផ្លាស្ទិកផ្ទុកនៅក្នុងទូកុងទីន័រចំនួន83ទូហើយមានទម្ងន់ប្រមាណ1600តោននាំចូលតាមកប៉ាល់យកមកផ្ទុកនៅក្នុងទីលានស្តុកទំនិញរបស់កំពង់ផែស្វយ័តក្រុងព្រះសីហនុទោះជាយ៉ាងណានៅមិនទាន់មានមន្ត្រីណាម្នាក់បញ្ជាក់ប្រាប់ពីប្រទេសដើមដែលបន្លំយកសម្រាមផ្លាស្ទិកមកកាន់ប្រទេសកម្ពុជានៅឡើយទេដែលគ្រាន់តែអះអាងថាទុកពេលឲ្យសមត្ថកិច្ចស្រាវជ្រាវបន្តសិនគួរបញ្ជាក់ថាសម្តេចតេជោនាយករដ្ឋមន្ត្រីធ្លាប់បានបញ្ជាក់យ៉ាងច្បាស់ថាកន្លងមកធ្លាប់មានក្រុមហ៊ុនមួយចំនួនចង់បានកោះខ្លះនៃប្រទេសកម្ពុជាដើម្បីនាំចូលកសិផលយកមកចាក់ចោលនៅទីនោះប៉ុន្តែសម្តេចតេជោបញ្ជាក់ថាប្រទេសកម្ពុជាមិនមែនជាធុងសំរាមដែលត្រូវយកកសិផលមកបោះចោលនោះទេហើយរាជរដ្ឋាភិបាលបានហាមឃាត់ដាច់ខាតនៅការនាំចូលកសិផលទាំងអស់នោះបាទប្រិមិត្តទស្សនិកជនកាកសំណល់ទាំងអស់នេះគឺជាប្រភេទកាកសំណល់ថង់ផ្លាស្ទិកចា៎ហើយគេវាយជាគីបបាទវាយជាគីបហើយបើតាមអាយដមសាយសម្អាលរដ្ឋមន្ត្រីក្រសួងបរិស្ថានលោកបានប្រាប់ក្រុមអ្នកសារព័ត៌មានហើយថានៅពេលដែលយើងសាកសួរថាតើកាកសំណល់នេះនាំមកពីប្រទេសណាលោកមិនបានបង្ហាញនៅប្រទេសដែលប្រទេសដើមដែលនាំចូលមកទេបាទតែលោកថាសុំរក្សាទុកនៅការសម្ងាត់សិនបាទប៉ុន្តែគ្រាន់តែលោកចង់បញ្ជាក់ថាកាកសំណល់ទាំងនេះនឹងត្រូវវិលទៅប្រទេសដើមវិញបាទនឹងត្រូវវិលទៅប្រទេសដើមវិញបាទហើយសំណួរដែលសួរថាតើក្រុមហ៊ុនណាបុគ្គលឈ្មោះអីជាអ្នកនាំចូលក៏ក្រុមជំនាញនឹងថ្នាក់ដឹកនាំទាំងអស់នេះមិនបានប្រាប់ដែរចំណុចដែលប្រជាពលរដ្ឋរបស់យើងចង់ដឹងចង់ស្គាល់ពីក្រុមហ៊ុនដែលនាំចូលមកចង់ស្គាល់ពីប្រទេសមកពីប្រទេសណាហើយចង់ស្គាល់មនុស្សតើជានរណាហើយមានឋានៈជាអីយើងចង់ដឹងប៉ុន្តែថ្នាក់ដឹកនាំលោកមិនបានប្រាប់យើងទេប៉ុន្តែយើងបានប្រមាណយើងផ្សាយប៉ុណ្្នឹងសិនបាទយើងចង់ដឹងបងប្អូនណាដែលបងប្អូននៅកំពុងទស្សនានេះខ្ញុំដឹងថាប្រកាសចង់ដឹងដូចខ្ញុំដែរប៉ុន្តែឥឡូវបើក្រុមជំនាញគេមិនបានប្រាប់ប្រភពខ្ញុំក៏មិនដឹងនិយាយយ៉ាងម៉េចដែរប៉ុន្តែគាត់នឹងចង់បញ្ជាក់ថាកាកសំណល់ទាំងអស់នេះគឺជាប្រភេទថង់ផ្លាស្ទិកទាំងអស់ដែលគេវាយជាគីបគីបតែម្ដងបាទហើយយើងសួរថាតើកុងតឺន័រទាំង83កុងតឺន័រកាកសំណល់ទាំង83នេះទើបនឹងចាប់បានម្សិលមិញឬយ៉ាងម៉េចថាមិនមែនទេកុងតឺន័រនេះគឺខាងកយគាត់ចាប់បានប្រមាណដូចជាចង់មួយខែមកហើយប៉ុន្តែកុងតឺន័រនេះចូលម្ដងពីរម្ដងបីម្ដងពីរម្ដង3បាទហើយកយបន្តរក្សាទុកដោយសារតែពេលដែលចាប់ដើមស្កេនកយស្កេនទៅឃើញថាខាងក្នុងនឹងវាមានដូចជាកាកសំណល់សម្រាមបាទដោយមានការសង្ស័យកយរក្សាកុងតឺន័រនឹងទុកបាទរក្សាកុងតឺន័រនឹងទុកសិនបាទមកក្រោយទៀតស្កេនមកអានឹងទៀតរក្សាទុកសិនបាទបានន័យថាគឺរក្សាទុករហូតដល់83កុងតឺន័របាទអញ្ចឹងហើយបានជាក្រោយពេលដែលបង្កើតគណៈកម្មការចប់សពគ្រប់ហើយម្សិលមិញនេះបានខាងក្រសួងនៃពាក់ព័ន្ធសម្រាប់កាត់សោដើម្បីឆែកមើលផ្ទាល់ពីពោះពីមុនមើលឃើញតែតាមរយៈស្កេននេះបាទអញ្ចឹងបានន័យថាមិនមែនកុយគេមិនធ្វើការទេ
គាត់គេដឹងតាំងពីពេលនោះមកបានជាគេខាត់អាកុងតឺន័រនឹងមិនឲ្យចេញបាទព្រោះសួរថាចោះហេតុអីបានជាយើងមិនព្រមធ្វើពិនិត្យអពីប្រភពដើមដែលនាំចូលមកនោះមើលហើយបើថាវាសង្ស័យយើងមិនអាចទៅហែកកុងតឺន័រនៅពេលដែលដឹកបញ្ជូនពីប្រទេសគេនោះមកបានទេដោយសារតែចំណុចដែលគួយមិនអាចឆែកពីគេទៅមកកើតព្រោះនៅក្នុងឯកសារដែលដាក់នៅនាំចូលតាមកុងតឺន័រនេះគេដាក់ថាវត្ថុធាតុដើមមកកែច្នៃនៅប្រទេសកម្ពុជាបាទអញ្ចឹងហើយវត្ថុធាតុដើមឈ្មោះថាវត្ថុធាតុដើមមិនដឹងជាស្អីខ្លះមកកែច្នៃធ្វើអីខ្លះយើងវាអត់ដឹងហើយយើងនៅពេលដែលប្រទេសរបស់យើងកំពុងតែអភិវឌ្ឍកំពុងតែបង្កើតរោងចក្រសហគ្រាសជាច្រើននៅក្នុងប្រទេសយើងគិតថាវត្ថុធាតុដើមអាចមកផលិតជាដែកផលិតជាស៊ីម៉ងផលិតជាណែខ្សែភ្លើងផលិតជាអីយ៉ាងកាបូបកតាបអីចឹងទៅបាទយើងគិតថាថាអញ្ចឹងដូច្នេះសំណួរដែលសួរថាហេតុអីបានជាមិនទប់ស្កាត់ឲ្យហើយពីការដឹកជញ្ជូនពីប្រទេសដើមមកដោយសារអញ្ចឹងដោយសារតែគេខ្លែងឯកសារបាទគេខ្លែងឯកសារដាក់ថាកាកសំណល់មិនកាថាវត្ថុធាតុដើមណាសម្រាប់កែច្នៃនៅក្នុងប្រទេសកម្ពុជាបាទចឹងបន្តែទីបំផុតវត្ថុធាតុដើមនេះគឺជាកាកសំណល់សម្រាមសុទ្ធសាធបាទដែលយើងនៅចាំបានថាដូចជាតាមណែកំពង់ផែស្វាយ័តខេត្តបរសេនុនេះធ្លាប់ដូចជា2000ប្រមាណទេក៏មុននោះ2003ឬក៏2005ទេខ្ញុំភ្លេចបាត់ទៅបាទដែលកាក់សំណល់នាំចូលមកក៏នោះណែនាំចូលមកដែរដូចជា3ដងឬក៏2ដងទេដល់លើកនេះបាទអញ្ចឹងហើយបានជាពលរដ្ឋរបស់យើងបានខមមិនបន្តបន្ទាប់ថាមិនបានចាត់ទុកប្រទេសកម្ពុជាជាប្រទេសសម្រាមអញ្ចឹងណោះបាទហើយណែតកតងនឹងរឿងកាក់សំណល់ទាំងអស់នេះលោកអ្នកខាងក្រសួងបរិស្ថានអៃដាំសាយសម្អាតលោកបានបញ្ជាក់ច្បាស់ហើយថាយើងបើសិនជាកាក់សំណល់នៅក្នុងស្រុកយើងអាចឲ្យក្រុមហ៊ុនកែច្នៃបានបាទប៉ុន្តែយើងមិនយកកាក់សំណល់សម្រាមពីក្រៅប្រទេសមកកែច្នៃនៅក្នុងប្រទេសយើងទេចា៎តែបើកាក់សំណល់នៅក្នុងប្រទេសរបស់យើងយើងអាចកែច្នៃយើងជំរុញឲ្យមានក្រុមហ៊ុនមកវិនិយោគដើម្បីកែច្នៃសម្រាមណាជាជាងការដុតបំផ្លាញទៅវាបំពុលបរិយាកាសហើយនឹងខូចដីផងប៉ុន្តែកន្លងមកនោះធ្លាប់មានក្រុមហ៊ុនមួយដែរចូលមកមិនមែនមួយទេវាមានច្រើន2ទៅ3ក្រុមហ៊ុនមកពីបរទេសប៉ុន្តែដោយសារតែសិក្សាយូរទៅកម្ពុជាយើងអាចនឹងខ្វះសម្រាមនៅពេលអនាគតនៅពេលដែលផលិតបានរយៈពេលមួយឆ្នាំឬពីរឆ្នាំអញ្ចឹងទៅអញ្ចឹងក្រុមហ៊ុនគេថាត្រូវនាំសម្រាមចូលពីខាងក្រៅហើយអញ្ចឹងរដ្ឋាភិបាលយើងក៏ផ្អាកគម្រោងនឹងវិញចា៎បាទអញ្ចឹងបានណែពលរដ្ឋរបស់យើងលោកតែងតែគិតថាចោះវាជាចំណុចខ្សោយឬក៏ជាចំណុចណែច្រឡោះប្រហោងតកតងនឹងការនាំចូលសម្រាមរាប់រហូតដល់83កុងតឺន័របាទចំណុចនេះអៃដាំគុណញឹមបានដែលអគ្គនាយកឋានកុយនឹងរដ្ឋកោលោកបានបញ្ជាក់ឲ្យថាមិនមែនយើងធ្វើប្រហែសទេបាទ
ដោយសារតែយើងមឹងម៉ាត់បាស់លាស់នេះហើយបានជាយើងរកឃើញកុងតឺន័រទាំង83នេះរក្សាទុកឲ្យបានមកដុំសិនបានយើងបើកហើយកន្លងមកក៏យើងធ្លាប់ការនាំចូលប្រភេទភ្លុកដំរីចា៎បាទហើយគេដាក់ថាវត្ថុធាតុដើមសម្រាប់កែច្នៃដែរហ្នឹងយកប្រទេសយើងនឹងវាថាឆ្លងកាត់ឆ្លងកាត់ដើម្បីបន្តទៅប្រទេសផ្សេងទៀតហ្នឹងហើយប៉ុន្តែមិនមែនណែប្រទេសយើងជាទីផ្សារលក់ភ្លុកដំរីទេគ្រាន់តែថាគេឆ្លងកាត់ព្រោះទីផ្សារភ្លុកដំរីនេះភាគច្រើនគឺទីផ្សារនៅចិនចា៎បាទពពោះចិនគាត់មានជំនឿហុងស៊ុយរបស់គាត់ដែលយកភ្លុកដំរីទៅដាក់មុខហាងទៅដាក់នៅកន្លែងសន្តាគារថាអីហើយភ្លុកដំរីនឹងវាថ្លៃចាមួយទៀតធ្វើជាអសត់ហ្នឹងហើយប៉ុន្តែឥឡូវចិនចាប់បានប្រកាសណែឈប់ទិញភ្លុកដំរីដែលធ្វើឲ្យទីផ្សារភ្លុកដំរីហ្នឹងធ្លាក់ចុះលែងត្រូវការអញ្ចឹងដល់ពេលទីផ្សារអត់មានអ្នកដែលប្រមាញ់សត្វដំរីដើម្បីយកភ្លុកនេះវាថយចុះដែរព្រោះវាអត់ទីផ្សារបាទបាទនេះជាចំណុចដែលយើងទៅដែលគេហៅថាគួរគិតនិងពិចារណាទាំងអស់គ្នាតើហេតុអីបានជាគេចាត់ទុកប្រទេសរបស់យើងជាប្រទេសដែលនាំចូលសំរាមមកអញ្ចឹងនេះវាហាក់បីដូចជាមើងងាយយើងពេកបាទប្រទេសដើមជាប្រទេសណាឥឡូវនេះពលរដ្ឋនៅតែចង់ដឹងថាមកប្រទេសណាបាទពលចង់ដឹងពីប្រទេសណាដែលយើងត្រូវដឹងបងប្អូនក៏ចូលមើលច្រើនមើលផ្ទាល់ហើយខមមិនច្រើនថ្ងៃនេះព្រោះថារឿងនេះគឺរឿងក្តៅដែររឿងដែលប្រជាពលរដ្ឋខ្មែរអត់ស្វាគមន៍ណាបាទចាហ្នឹងហើយខ្ញុំមែនតើទៅអ្វីដែលខ្ញុំជឿចាប់ដូចបងប្អូនដែរខ្ញុំជឿចាប់ត្រង់ថាអ្នកឯងប្រទេសអ្នកឯងមានបណ្ណាក៏ដោយបាទសេដ្ឋកិច្ចលូតបណ្ណាក៏ដោយប៉ុន្តែអ្នកឯងមិនគួរចាត់ទុកប្រទេសគេជាប្រទេសដែលក្រោមរូបភាពរស់ដោយសារសំរាមទេបាទហើយយើងក៏ថ្កោលទោសជាមួយនឹងក្រុមហ៊ុនអ្នកនាំចូលដែរហើយបើសិនជារកឃើញពលរដ្ឋខ្មែរយើងណាម្នាក់ទោះបីក្នុងឋានៈណាក៏ដោយត្រូវតែផ្ដន់ទាទោសបាទកុំឲ្យគេមើលងាយប្រទេសរបស់យើងព្រោះតាមអៃដាំសាយសមាលោកបញ្ជាក់ថាបើរកឃើញច្បាស់យើងនឹងពិន័យទៅលើក្រុមហ៊ុននោះចា៎ពិន័យឲ្យធ្ងន់ធ្ងរហើយណែបើមានជនជាតិខ្មែរយើងជាអ្នកគប់គិតសំគំនិតក្នុងការនាំចូលនឹងត្រូវមានទោសបាទនឹងត្រូវមានទោសតែយើងចង់ឃើញការដាក់ទោសទណ្ឌឲ្យចំបុគ្គលដែលបានប្រព្រឹត្តទណ្ឌបាទព្រោះវាដូចជាថោកទាបពេកនៅពេលដែលយកសម្រាមមកឲ្យយើងប្រើប្រាស់នៅពេលដែលអកសំណល់ដែលគេកវាត់ចោលអត់មានកន្លែងចោលបាទយកប្រទេសកម្ពុជាមកចោលចា៎បាទមានទស្សនិកជនម្នាក់គាត់ផ្ញើសារមកដូចជាតំណងដែរគាត់ថាអត់បន្ទោសប្រទេសម្ចាស់សំរាមទេបើសិនជាគ្មានក្រុមហ៊ុននៅក្នុងស្រុកចាំទទួលគេបញ្ជូនមកក៏អត់កើតដែរគាត់និយាយចឹងដូចជាសំហេតុផលប្រយ៉ាងដែរបាទឥឡូវយើងគិតមួយទៀតប៉ុន្តែយើងវាមិនដឹងអាការរស៊ីនឹងវាមានលក្ខណៈស៊ីជម្រៅដោយរបៀបម៉េចណាចាវាជួនកាលអ្នកខ្លះគាត់គិតថាអាចណែក្រុមហ៊ុនដែលនាំចូលនឹងមកគាត់
សត្វក្រុមហ៊ុនដែលគេប្រាប់មកថាឥឡូវនេះវត្ថុធាតុដើមណែដើម្បីយកទៅកែច្នៃធ្វើប្រភេទស្អីស្អីនៅប្រទេសកម្ពុជាទៅបានដឹកទៅហើយតែឃើញលោកគេអត់ឲ្យពិនិត្យមើលវត្ថុធាតុដើមដែលត្រូវដឹកមកហ្នឹងដាក់តែក្នុងកុងតឺន័រឃុំបេចិត្តទៅហើយឬយ៉ាងម៉េចតែហ្នឹងខ្ញុំវាមិនយល់ដែរចំណុចនេះប៉ុន្តែខ្ញុំគិតថាវាមិនដែលតំណែងអត់បានណែណែអត់បានឃើញនឹងភ្នែកនាំចូលទាំងងងឹតងងុលព្រាវមកនេះតែយ៉ាងម៉េចបាទប៉ុន្តែខ្លះចេះដែររបៀបការបន្លំឧទាហរណ៍ថាគេបង្ហាញតំណែងមកកុងតឺន័រប៉ុន្តែប្រភេទមកកុងតឺន័រហ្នឹងគឺប្រភេទតំណែងសុទ្ធពិតប្រកបរបស់គេមែនប៉ុន្តែជាង80ជាង70កុងតឺន័រទៀតជាប្រភេទសំរាមអាចអញ្ចឹងដែរក៏ថាបានពួកគេអាចបន្លំយើងអញ្ចឹងយើងអត់ដឹងស៊ីជម្រៅបាទតែមួយទៀតគេថាវាមិនដែរទេព្រោះធម្មតាក្រុមហ៊ុនមួយមួយកាលណានាំចូលមកគេទៅពិនិត្យឲ្យគ្រប់តំណែងវាខ្លាចខ្វះខ្លាចបាត់នោះហើយខ្លាចមិនសុទ្ធអីនោះវាត្រូវមើលគ្រប់តំណែងចង់និយាយថាក្រុមហ៊ុនមិនអាចទៅពិនិត្យតំណែងដែលនៅប្រទេសគេនោះត្រៀមនឹងដឹកមករហូតបានគ្រប់ទូឯងមិនអញ្ចឹងឯងលោករដ្ឋាភិបាលបាទគឺគ្រាន់តែថាមានកិច្ចព្រមព្រៀងសហការគ្នាជាក់ស្ដែងនៅក្រុមហ៊ុនដែលនាំសំរាមចូលមកប្រទេសកម្ពុជានេះកិច្ចសន្យារវាងប្រទេសដើមហើយនឹងនៅកម្ពុជានេះគឺទទួលយកវត្ថុធាតុដើមសម្រាប់កែច្នៃដាក់តែប៉ុណ្្នឹងឯងក៏ប៉ុន្តែនៅពេលកុងតឺន័រនេះគឺឆ្លងកាត់ម៉ាស៊ីន scan វានឹងប្រកដីអញ្ចឹងក៏គេអត់ដល់ឲ្យដឹកចេញគេ stock អញ្ចឹងឯងដល់តែបាត់មើលបានគេដឹងសម្រាមអញ្ចឹងបានចង់និយាយថាទោះបីជាគេផ្ញើអីមកក៏ដោយយើងអត់អាចដឹងឯងវានៅកណ្ដាលទន្លេនៅឡើយកណ្ដាលសមុទ្រនៅឡើយតោះមកដល់ហើយបានដឹងអញ្ចឹងឯងណែអ្នកសាព័ត៌មានសួរអៃដមសាយសំអាលថាតើកាកសំណល់នេះវាប៉ះពាល់បរិស្ថាននិងសុខភាពដែរឬទេអៃដមសាយសំអាលប្រាប់ថាប៉ះពាល់ចាច្បាស់ណាស់ពីព្រោះ plastic បាទប៉ះពាល់ខ្លាំងអាយុវារាប់ពាន់ឆ្នាំតើវារលាយអស់អញ្ចឹងឥឡូវបើនៅក្នុងទូកុងតឺន័រយើងបើកតែមួយឬក៏ពីរប៉ុណ្ណឹងយើងដឹងអញ្ចឹងប្រមាណនោះនឹងត្រូវបញ្ជូនត្រឡប់ទៅប្រទេសដើមវិញចាក៏ប៉ុន្តែលោកអ្នកជឿដែរថាដែលមិនទាន់ដឹងពីប្រភពប្រទេសដើមបាទសម្រាប់បាទប្រកាសជាប្រិមិត្តមិនជឿទេប៉ុន្តែយើងធ្វើម៉េចបើថ្នាក់ដឹកនាំខាងលើគាត់ត្រូវការស្រាវជ្រាវដោយការស្រាវជ្រាវនោះមិនទាន់បានបញ្ចប់ចាអញ្ចឹងគេមិនអាចមកប្រាប់យើងភ្លាមភ្លាមឲ្យដឹងមុននោះទេវាខ្លាចវាពាក់ព័ន្ធជាមួយនឹងការនាំចូលមកហើយវាមានការបន្លំប្រទេសអីចឹងទៅវាខ្លាចយើងចោតប្រទេសគេទៅវាខុសយើងបាទប៉ុន្តែជាបឋមយើងដឹងហើយថាថ្នាក់ដឹកនាំខាងលើគាត់ច្បាស់កុងតឺន័រនេះចេញពីប្រភពណានោះចាបាទប៉ុន្តែយើងទេដែលជាអ្នកផ្សាយព័ត៌មានដែលគេមិនទាន់ឲ្យប្រភពច្បាស់ដែលយើងនិយាយនៅមន្ទិលសង្ស័យហើយពលរដ្ឋក៏សង្ស័យមន្ទិលដូចគ្នាបាទខ្ញុំចង់ដឹងដូចបងប្អូនទាំងអស់គ្នាដែរនេះខ្ញុំចាំបានឯកឧត្តមហ៊ុនម៉ាណីគាត់គឺជាអាយដមម្នាក់ដែលយកចិត្តទុកដាក់តាក់ទងជាមួយបរិស្ថានផ្នែកកសិកម្មគាត់ធ្លាប់បានបង្កើតការជួបជុំគ្នាដ៏ធំមួយជំរុញឲ្យយុវជនទាំងអស់នៅក្នុងប្រទេសយើងឬក៏មន្ត្រីពាក់ព័ន្ធហ្នឹងធ្វើយ៉ាងណាកាត់បន្ថយកុំឲ្យប្រទេសកម្ពុជានឹងមានថង់ផ្លាស្ទិកហើរតាមខ្យល់កាលនោះដូចជានៅឆ្នាំ2015នេះខ្ញុំបានចូលរួមដែរហើយដល់ទៅពេលលេងដឹកសម្រាម83ទូកុងតឺន័រយកមកចាក់នៅប្រទេសកម្ពុជាដែលកម្ពុជាកំពុងតែកាត់បន្ថយថង់ផ្លាស្ទិកវាទៅជារឿងមួយដែលទទួលយកអត់បានហ្មងចា
បាទអញ្ចឹងប្រិមិត្តក៏បានខមមិនបន្តបន្តដែរថាច្បាស់ណាស់ដែលគេដឹងថាប្រភពណាប្រទេសណាប៉ុន្តែពេលខ្លះគេមិនទាន់និយាយចេញបានដោយសារតែវាជាប់ពាក់ព័ន្ធជាមួយនឹងការចរចាផ្នែកនីតិវិធីផ្លូវច្បាប់បាទដើម្បីតតាំងប៉ុន្តែបើយ៉ាងណានោះតាមពិតបើសិនជាយើងរកឃើញពីប្រភពច្បាស់លាស់ហើយហេតុអីបានជាអ្នកឯងបញ្ជូនសម្រាប់មកប្រទេសខ្ញុំអញ្ចឹងយើងមានសិទ្ធិប្តឹងប្រទេសយើងមានសិទ្ធិប្តឹងបាទប្តឹងគាត់អំពីការបថោកបទៀបថោកកិត្តិយសគេឈ្មោះប្រទេសរបស់ខ្ញុំអ្នកឯងយកសម្រាប់មកចោលចា៎ហើយយើងទៅប្តឹងជាខ្នាតអន្តរជាតិទៅចា៎គណៈកម្មការចម្រុះហ្នឹងគឺលោកបានមានប្រសាសន៍ឲ្យយើងដឹងដែរថាចំពោះសម្រាប់ទាំងអស់នេះគឺនឹងបញ្ជូនទៅប្រទេសដើមវិញហើយនឹងធ្វើការផាកពិន័យក្រុមហ៊ុនដែលនាំចូលមកហ្នឹងយ៉ាងធ្ងន់ធ្ងរបំផុតគម្រោងដែលយើងនឹងមានណាបាទចា៎បាទអញ្ចឹងនេះខ្ញុំនិយាយឲ្យនិយាយទៀតជុំវិញអំពីព័ត៌មានកាក់សំណល់នេះបាទសូមកុំឲ្យមានជាលើកទី3ទី4ទី5បន្តទៀតបាទសូមឲ្យមានការទប់ស្កាត់ហើយផ្ដន់ទាទោសឲ្យធ្ងន់ធ្ងរចំពោះអ្នកគប់ខិតផ្សំគំនិតនាំចូលនៅកាក់សំណល់សំរាមមកប្រទេសរបស់យើងបាទយើងបានក្លាយជាប្រទេសមួយដែលសេដ្ឋកិច្ចមានការលូតលាស់បដាបដាហើយក៏ប៉ុន្តែហេតុអីបានជាមានមនុស្សខ្លះទៅរួមគំនិតផ្សំគំនិតគ្នាដើម្បីនាំសំរាមចូលមកប្រទេសខ្លួនឯងបាទតើនេះដើម្បីបង្កើននៅចំណូលសេដ្ឋកិច្ចសម្រាប់រដ្ឋសម្រាប់ប្រជាពលរដ្ឋរបស់យើងឬយ៉ាងម៉េចបាទបើសិនជាតំណែងផលិតផលសម្រាប់ប្រើប្រាស់នៅក្នុងប្រទេសដែលជាផលិតផលមានសក្តានុពលយើងមិនទៅទូមនុស្សអីទេប៉ុន្តែនេះជាសម្រាមរហូតដល់83កុងតឺន័រទម្ងន់រហូតដល់1600តោនមិនតិចទេបើសិនជាចាក់ទាំង83កុងតឺន័រនេះវាខ្លាយជាកូនភ្នំតូចមួយបាទហើយសួរថាយើងយកអានឹងទៅជីកកប់ក្នុងប្រទេសយើងឬយ៉ាងម៉េចអត់ទេមិនបានទេបាទជីកកប់ក៏បានដែរប៉ុន្តែមិនបានទេអ្នកឯងមើងងាយប្រទេសខ្ញុំអ្នកឯងទៅដឹកត្រឡប់យកទៅវិញបាទទៅប្រទេសអ្នកឯងវិញអត់ទទួលយកបានទេបាទហើយយើងគិតថានេះជាការយកចិត្តទុកដាក់ពីថ្នាក់ដឹកនាំរដ្ឋាភិបាលហើយបានជាការទប់ស្កាត់តាន់ពេលវេលានៅកំពង់ផែមិនឲ្យចេញចុមិនឲ្យចេញមកដល់កន្លែងទីតាំងដែលចាក់ទាល់ចា៎បាទអញ្ចឹងនេះលោកអ្នកតកតងអំពីបញ្ហាសំរាមអញ្ចឹងរឿងខេត្តបរសេនុកើតឡើងនៅរឿងធំធំពីរផ្ទួនគ្នាបន្តបន្តគ្នាបាទហើយការផ្លាស់ប្ដូរលោកអាបាខេត្តទៅកាន់ទីនោះក៏កំពុងតែទទួលបន្ទុកនៅការងារជាច្រើនដែលកំពុងតែដោះបន្ទុកចា៎អស់មួយរឿងចូលមួយរឿងបាទយើងឃើញឯកឧត្តមគួរចម្រើនលោកប្រឹងប្រែងបាទប៉ុន្តែធ្វើម៉េចបើពេលខ្លះវាកើតឡើងតាមជំនាញចា៎ជំនាញកំពុងផែគឺជាវាយខេតលោកមិនអាចលូកដៃស៊ីជម្រៅបានទេមានតែកយមួយមុខគត់បាទដែលគាត់ដឹងអំពីតំណែងនាំចេញនាំចូលប្រភេទអីខ្លះ
បាទអញ្ចឹងគេហៅថាការងារតាមជំនាញមួយមួយបាទបាទតោះឥឡូវយើងប៉ុណ្ណឹងចុះអឺមួយរឿងនេះតកតងអំពីរឿងកាក់សំណល់សម្រាមនាំចូលមកស្រុកខ្មែរតាមរឿងគុតបាទដោយសារតែខ្ញុំអឺគិតថាមើលទៅដូចជាឈឺចាប់